ក៏ដោយក៏ខ្ញុំមិនដែលឲ្យបោកកៅអៅឲ្យមួយដែរបោកខ្លួនឯងបន្ទប់រៀបខ្លួនឯងដូរស្រោមពូកខ្លួនឯងលាងបន្ទប់ទឹកខ្លួនឯងមកចប់អ្នកលាងចានក៏មានដែរតែគាត់ញ៉ាំបាយហើយគាត់ត្រូវលាងចានដោយខ្លួនឯងប្រាប់គាត់ចឹងអត់មានណារត់តាមគាត់មួយជីវិតហ្នឹងទេ ធ្វើចឹងល្អហ្នឹងហើយឲ្យគាត់ចេះពីក្មេងចឹងទៅឲ្យក ូនប្រុសខ្ញុំមិនដែលខ្ញុំបោកកៅអៅឲ្យមួយទេត្រូវបោក ឲ្យ ខ្លួនឯង មានទំនួល តាំងពីគាត់រៀនថ្នាក់ទី4ណាចា ឲ្យមានទំនួលខុសត្រូវខ្លួនឯងចឹងល្អធំទៅល្អ ស្អាតដូចតារាអូនអរគុណច្រើនបងទទួលយកមកទុកទៅព្រោះខ្ញុំជួយ៉ាងងាប់ ជួយជួយ វាទេក្នុងចិត្តមាត់និយាយចិត្តក្នុងចិត្តអំ និ ភើប យាយយើងនិយាយ គេហ្នឹង ចូលឡើងចូល ហ្នឹងហើយខ្ញុំប្រាប់គាត់ថាខ្ញុំជួសឹងអីហ្នឹងលឺខ្ញុំប្រាប់ ចូលហើយថ្ងៃក្រោយចូលមកបញ្ចូលមកបងបងខ្លា ខ្ញុំជួ មក ណាបងអើយ យើង7ត្រាំ ចា អឺ នេះ អីគេ អានេះ ដល់ខ្ជូត ចូលតិចតួចប៉ុន្តែប្រអាប់ខឹងខ្លាំងជាងចូល ហ្នឹងអោ អូ ខំ ជំរាបសួរ យចង់ប្រអប់អីប្រអប់ទៅខ្ញុំមានកញ្ច ចា ក់ឆ្លោះ និយាយចិននិយាយយើង មុខ ណា ហ្នឹង ចាញ់វិញម៉ាស់ទេ ចាចុះបងពេលគេចូលមកគេនិយាយតាបងឯងអត់ស្ដាប់ចឹងងាប់ហើយបងដល់ពេលគ្នាចូលមកគ្នាសួរតែទៅអត់លឺហើយគ្នាពងជាប់មាត់ហ្នឹងចាំគ្នាបន្តិចទៅថៃបងបើគ្នាឡើងនិយាយជាមួយនឹងបងបងនៅក្នុងនេះអីចូលមកទៅ អូសម្រុះខ្លះទៅប៉ាំងទៅប៉ាំងមកមិន ចិត្តតិចតិច លូហើយបងហើយទៅជឿមិនដឹងអញ្ចឹងមិនខ្ញុំប្រាប់កូនខ្ញុំណាថាអ្វីដែលម៉ាក់មានរាល់ថ្ងៃកូនកុំសង្ឃឹមថាថ្ងៃក្រោយកូនលក់ទ្រព្យម៉ាក់ដើម្បីខ្លាយទៅជាអ្នកមានត្រូវចាំម៉ែមានលុយឲ្យកូនឯងរៀនទេទ្រព្យនេះជាទ្រព្យម៉ែមិនមែនទ្រព្យកូនទេ ទ្របម៉ែទុកម៉ែឲ្យទុកសងគេទេកូន ត្រូវត្រូវយើងជាពាក់គេយើងត្រូវរកសងគេចឹងហើយក ូនត្រូវខំណាកូន កូនមានម្ដាយ ណា បាទ កូនធំទៅកូនមើលថែម៉ែម៉ាក់ក្នុងកូន អូ មានទៅណា កូនខ្ញុំខ្ញុំបរៀនដោយមិនចាំបាច់មើលថែខ្ញុំទេមិនចាំម៉ែកូនចាំខ្លួនឯងឲ្យរស់រស់យ៉ាងមានក្តីសុខអាហ្នឹងពេក ពេលម៉ែចាស់ទៅបានពីណាមើលថែ បងត្រូវចាំកុំចិញ្ចឹមកូនដើម្បីទុកឲ្យមើលថែខ្លួនឯង ចា បើចង់ឲ្យមានអ្នកមើលថែគឺយកប្តីយកប្តីមានប្តីមានប្រពន្ធអាហ្នឹងបើគេអាចមើលថែយើងបាន នេះ តែ ដល់ ពេលវាមាន ពេលចាស់ទៅ ប្តីមានប្រពន្ធវាទៅដេកអោបម៉ែវាដេកអោបប្រពន្ធដេកអោបកូនវានោះវាមិនដេកអោបអីម៉ែនោះហ៎ ដល់ពេលចាស់ទៅមិនត្រូវឲ្យកូនចៅមើលថែ ពេលភ្លេចពេលយើង ប ចាស់ ង ទៅ យើង មក ចង់និយាយថាអញ្ចេះបង យើងជឿលើសម្ពាយបុណ្យនិងសម្ពាយកម្មបងមនុស្សណាបងកុំចិញ្ចឹមកូនដល់ទោះបីធ្វើអីក៏ដោយកុំចង់បានគុណបុណ្យអានន្នពីគេយើងចិញ្ចឹមកូនព្រោះយើងបំពេញបេសកកម្មជីវិតព្រោះយើងបង្កើតគេមកយើងត្រូវចិញ្ចឹមគេឲ្យរស់ឲ្យគេរៀនឲ្យចប់កូនយើងចង់រត់កង់3ក៏រត់ទៅចង់សុំទៀនសុំសុំទៅហ្នឹងហើយដែលខ្ញុំប្រាប់បងឯងថាបេសកកម្មជីវិតដែលមាននេះត្រូវបំពេញឲ្យចប់នេះ អញ្ចឹងល្អ តាម ចា កិច្ចរបស់យើងទៅទៅចា ហើយដល់ យើងមិនមែនយក ដល់ពេល គាត់ទៅទុក